បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូននិងមិត្តមិត្តជាអ្វីដែលតែងតែនិយមប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទជាសុភាមាននៅចម្រៀងមួយបទដែលមានចំណងជើងថាអូនបបួលបងប្តិតមេដៃអញ្ចឹងបទនេះគឺជាស្នាដៃនិពន្ធរបស់បងវីរៈហើយបងប្រុសវីរៈហើយក៏ជាបទទី3របស់ខ្ញុំបាទបាទហើយពួកយើងសង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាមិត្តបងប្អូនយុវវ័យនឹងជួយគ្រប់គ្រងនិងលើកទឹកចិត្តដល់ពួកយើងខ្ញុំដែលនិពន្ធបទថ្មីដែលមិនចម្លងពីគេបាទអញ្ចឹងអរណោតអរគ្នាជួយគ្រប់គ្រងកុំភ្លេចណាជួយគ្រប់គ្រងនៅបទថ្មី original បាទนึ่งเกจ้อ